ពាក្យថាមិនមានលុយនឹងមិនមានលុយពាក្យនេះគឺជាស្ថានភាពពីរដោយឡែកពីគ្នាអ្នកក៏បីសួរមកកាន់ខ្លួនឯងថាក្នុងពេលនេះតើយើងនៅក្នុងស្ថានភាពបែបណាទៅរវាងពាក្យថាមិនមានលុយឬនឹងមិនមានលុយពាក្យថាមិនមានលុយប្រែមកថាយើងអត់លុយហើយយើងមិនទាន់មានទុនសម្រាប់ធ្វើអ្វីទៀតទេប្រសិនបើបណ្ដាក់ទុនឲ្យទៅជាបែបនេះយើងនឹងជួបភាពលំបាកក្នុងអនាគតជាការពិតណាស់ផ្លូវចេញដែលត្រឹមត្រូវមិនមែនជាភាពតបប្រមល់នឹងវាទេផ្ទុយមកវិញយើងត្រូវរកផ្លូវសាងលុយឲ្យបានដូចជារកការងារឬរកវិធីបន្ថែមលុយដោយយើងមិនត្រូវរើសអើងចំពោះការងារពេកទេប្រសិនបើនៅក្នុងស្ថានភាពដែលបាននិយាយខាងលើយើងមិនត្រូវនៅស្ងៀមជាដាច់ខាតចំណែកពាក្យថានឹងមិនទាន់មានលុយប្រែមកថាយើងនៅលមមមានលុយខ្លះប៉ុន្តែនឹងអស់នៅថ្ងៃខាងមុខដូចនេះយ៉ាងហោចណាស់រឿងដែលយើងត្រូវធ្វើគឺធ្វើឲ្យលុយមួយចំនួនដែលយើងមាននេះប្រើបានយូរបំផុតហើយក៏បីចេះយកលុយទាំងនោះទៅចុះទុនធ្វើអ្វីមួយយ៉ាងដើម្បីបន្តទុនសូមចាំថាកុំមើលងាយលុយតិចកុំគិតថាលុយចំនួនតិចតួចបែបនេះចុះទុនធ្វើអ្វីមិនបានក្នុងលក្ខខណ្ឌបែបនេះយើងត្រូវតែចាប់ផ្ដើមវាយឲ្យរហ័សមុនពេលលុយទាំងអស់នោះសូន្យឈឹងមិនដឹងទៅទីណាមិនថាអ្នកស្ថិតក្នុងស្ថានភាពបែបណានោះទេរឿងចាំបាច់បំផុតដែលយើងត្រូវយល់ដឹងគឺការចេះចាយលុយនិងការប្រើលុយឲ្យធ្វើការដូច្នេះយើងនឹងអាចគ្រប់គ្រងលុយឲ្យសមល្មមក្នុងការចាយវានិងចេះធ្វើលុយដែលមានឲ្យមានតម្លៃកើនឡើងផងដែរខ្ញុំចង់ឲ្យអ្នកអានគ្រប់គ្នាទទួលស្គាល់ថាប្រសិនបើយើងស្ថិតនៅចំណុចដែលមានអារម្មណ៍ថាលំបាកខាងផ្នែកហិរញ្ញវត្ថុនេះបញ្ជាក់ថាយើងកន្លងមកមានការធ្វេសប្រហែសក្នុងរឿងគ្រប់គ្រងលុយសូមកុំទៅបន្ទោសអ្នកដទៃឬកុំបន្ទោសនរណាឡើយអ្នកអាចនិយាយថាប្រាក់ខែត្រឹមតែ$50 ទៅ$100តើនឹងអាចគ្រប់គ្រងឬចាត់ការយ៉ាងម៉េចទៅសូមត្រឡប់ទៅមើលជីវិតរបស់កម្មករកម្មការិនីដែលរកលុយបានតិចជាងនេះប៉ុន្តែពួកគេអាចរស់នៅបានហើយអាចផ្ញើទៅផ្ទះបានក្នុងចំណែកណាមួយទៀតផងសូមចាំទុកក្នុងចិត្តថាចំនួនលុយដែលបានមកមិនសំខាន់ទេតែការចាត់ការលុយទៅវិញទេដែលសំខាន់បំផុតនោះសួរមកកាន់ខ្លួនឯងហើយថាបើអ្នកកើតមាននៅស្ថានភាពមិនមានលុយឬនឹងមិនមានលុយឬក៏មានលុយមិនគ្រប់ចាយតើវានឹងកើតអ្វីជាមួយនឹងអ្នកទៅប្រតិកម្មនៃការចាយវាយលុយរបស់យើងយ៉ាងម៉េចក្នុងមួយថ្ងៃយើងអស់លុយទៅលើរឿងអ្វីខ្លះបន្ទាប់មកត្រូវផ្លាស់ប្ដូរវាបន្តិចម្ដងខ្ញុំនឹងនិយាយរឿងនេះម្ដងទៀតក្នុងចំណងជើងមើលប្រតិកម្មខាងផ្នែកហិរញ្ញវត្ថុដោយការធ្វើបញ្ជីដើម្បីចង់ដឹងរឿងការគ្រប់គ្រងលុយនិងការប្រើលុយឲ្យធ្វើការបន្តសូមតាមដាននៅវគ្គបន្តដូចទៅបាទសូមតាមដាននៅវគ្គទី6